ដោយសារតែមើលឃើញភាពអយុត្តិធម៌ក្នុងសង្គមនិងទទួលរួមភាពអយុត្តិធម៌ខ្លាំងពីប្រព័ន្ធយុត្តិធម៌ក្រុមអង្គការសង្គមស៊ីវិលព្រះសង្ឃនិងប្រជាពលរដ្ឋបានយកពាក្យយុត្តិធម៌ 15 មកធ្វើជាប្រធានបទសម្រាប់ប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ 10 ធ្នូខួបលើកទី63នេះដើម្បីបង្ហាញជាសារទាមទារយុត្តិធម៌តាយើងឃើញថាក្នុងឆ្នាំនេះគឺរឿងអយុត្តិធម៌កើតច្រើនមែនទែនបាទរឿងអយុត្តិធម៌ទាំងអយុត្តិធម៌ផ្ន
ធងក្នុងការបង្កើតច្បាប់ផ្សេងៗដើម្បីគៀបសង្កត់ទៅដល់ប្រជាពលរដ្ឋខ្មែរអយុត្តិធម៌ក្នុងការដាក់ទោសទណ្ឌទៅលើសកម្មជនដីធ្លីសកម្មជនសិទ្ធិមនុស្សហើយអយុត្តិធម៌រឿងនយោបាយផងដែរហើយអយុត្តិធម៌មួយទៀតនោះគឺយើងចង់ឲ្យប្រព័ន្ធតុលាការត្រូវតែមានភាពយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋគ្រប់រូបបាទមិនមែនមានន័យថាយើងជាម្ចាស់ដីត្រូវបានជាប់ពន្ធនាគារយើងការពារសិទ្ធិត្រូវបានគេដាក់ទោសទណ្ឌនោះទេសូមឲ្យប្រព័ន្ធតុលាការឯករាជ្យស្វែងរកយុត្តិធម៌ជូនប្រជាពលរដ្ឋដូច្នេះហើយបានជាឆ្នាំនេះយើងដាក់យុត្តិធម៌15មានន័យថាយើងស្រីក្លៀនយុត្តិធម៌សម្រាប់ឆ្នាំ2015បាទក្រុមអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋបានលើកឡើងថាប្រព័ន្ធយុត្តិធម៌នៅកម្ពុជាគឺមានស្តង់ដារ2អ្នកមានលុយមានអំណាចតែងតែឈ្នះក្តីឯអ្នកក្រីក្រតែងតែរងភាពអយុត្តិធម៌ដែលពួកគេអះអាងថាបច្ចុប្បន្នមានប្រជាពលរដ្ឋជាច្រើនកំពុងរងភាពអយុត្តិធម៌នេះបើយើងមើលយុត្តិធម៌រាល់ថ្ងៃនេះយើងទទួលស្គាល់ទាំងអស់គ្នាក្នុងសង្គមយើងនេះហាក់ដូចជាមានស្តង់ដារ2យុត្តិធម៌សម្រាប់អ្នកដែលមានអំណាចអ្នកដែលមានអាតួនាទីក្នុងជួររដ្ឋាភិបាលគេឃើញថាគាត់ទទួលបានយុត្តិធម៌របស់គាត់បែបគ្នាគាត់ប៉ុន្តែបើយើងនៅក្នុងមើលក្នុងកម្រិតជនរងគ្រោះក៏ដូចជាសហគមន៍ជាពិសេសសហគមន៍រងគ្រោះរសាដីធ្លីនឹងការបណ្ដេញចេញហើយនឹងពើអាចយុត្តិធម៌ដោយសារប្រព័ន្ធតុលាការមិនអេក្រេនៅស្រុកខ្មែរនេះឃើញថាកម្រិតយុត្តិធម៌នឹងកាត់ថាបើយើងនិយាយភាគរយនោះគឺតិចណាស់បាទតិចទល់តែមែនទែនហើយជាប្រវត្តិជាទូទៅលោកមិនអាចទទួលយកបានទេពេលដែលយើងចង់បានគឺអីគេនេះប្រជាពលរដ្ឋមកពីវិស័យផ្សេងផ្សេងបង្ហាញពីភាពអយុត្តិធម៌របស់ពួកគេថាហើយអ្នកដែលរងគ្រោះគឺជាប្រជាពលរដ្ឋដែលជាអ្នករងគ្រោះបន្តបន្ទាប់ដែលត្រូវជាប់បន្ទុកហើយអ្នកដែលប្រព្រឹត្តបទល្មើសខុសច្បាប់និងអ្នកដែលប្រព្រឹត្តអំពើពុករលួយធ្វើបាបប្រជាពលរដ្ឋគឺអ្នកទាំងអស់នោះមានសេរីភាពនៅខាងក្រៅហើយមិនបានទទួលតណ្ហាមួយឡើយជាពិសេសយើងឃើញថាច្បាប់នៅក្នុងប្រទេសកម្ពុជាមិនមានប្រសិទ្ធភាពឡើយដោយសារតែប្រព័ន្ធយុត្តិធម៌មិនមានដំណើរការឲ្យមានយុត្តិធម៌ឲ្យមានភាពស្មើគ្នារវាងប្រជាពលរដ្ឋអ្នកតូចអ្នកធំអ្នកក្រអ្នកមានរងភាពអយុត្តិធម៌ពីសំណាក់ប្រព័ន្ធតុលាការខេត្តកោះកុងនេះតែម្ដងមានចៅក្រមមួយចំនួនធ្វើការខុបខិតគ្នាធ្វើការមិនបានបំពេញវិជ្ជាជីវៈរបស់ខ្លួនទេគឺកាត់ក្តីឲ្យប្រជាពលរដ្ឋយើងខ្ញុំជាដីលំនៅឋានតែបានកាន់កាប់អាស្រ័យផលនៃស្រោមច្បាប់ភូមិបាលរួចហើយតែជាកាត់ឲ្យពួកគាត់ចាញ់ហើយទៀមទាមកចែកដីពួកយើងឲ្យក្រុមហ៊ុនលោកហឹងហេងហុយវិញបាទចាតាមនាមឲ្យវាខ្ញុំជាតំណាងឲ្យខាងវិស័យការងារយើងឃើញថាបច្ចុប្បន្ននេះបងប្អូនជាប្រជាពលរដ្ឋខ្មែរទទួលបានប្រាក់ឈ្នួលគឺទៀតមែនតើតែប្រាក់ឈ្នួលនេះធ្វើឲ្យប្រជាពលរដ្ឋខ្មែររស់នៅក្នុងស្ថានភាពក្រីក្ររីឯអ្នកមានមែនទេគឺមន្ត្រីរដ្ឋាភិបាលយើងមើលឃើញថាប្រជាពលរដ្ឋខ្មែររស់នៅ128ដុល្លារតើឲ្យគាត់រស់នៅមិនបើរដ្ឋាភិបាលកំណត់ប្រាក់ឈ្នួលប៉ុណ្ណឹងណាគួរតែបង្កើតវគ្គបណ្ដុះបណ្ដាលមួយឲ្យប្រជាពលរដ្ឋខ្មែររៀនចាយលុយ128ដុល្លារក្នុងមួយខែមែនទេបងប្អូនបើតាមញត្តិរបស់ក្រុមអង្គការសង្គមស៊ីវិលព្រះសង្ឃនិងប្រជាពលរដ្ឋបានទាមទារឲ្យក្រសួងយុត្តិធម៌ត្រូវកែតម្រង់ប្រព័ន្ធតុលាការឡើងវិញហើយបញ្ឈប់ការយកប្រព័ន្ធតុលាការធ្វើជាឈ្នន់ដើម្បីគៀបសង្កត់មកលើសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សនិងដោះលែងពួកគេដែលជាប់ពន្ធនាគារទាំងអស់មានសេរីភាពឡើងវិញឆ្លើយតបនឹងបញ្ហានេះអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីនមានប្រសាសន៍ថាក្រសួងកំពុងតែធ្វើការកែតម្រូវចំពោះប្រព័ន្ធតុលាការនេះហើយប៉ុន្តែលោកថាប្រព័ន្ធយុត្តិធម៌មិនមានស្តង់ដារ2ដោយការលើកឡើងរបស់អង្គការសង្គមស៊ីវិលនិងក្រុមប្រជាពលរដ្ឋនោះទេ
សូមបញ្ជាក់ថាការប្រពៃទិវាសិទ្ធិមនុស្សអន្តរជាតិខូបលើកទី67របស់ក្រុមអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋនេះបានបែងចែកជា4ក្រុមមាន4គោលដៅផ្សេងគ្នានិងមានការហែជាក្បួន2គោលដៅនីមួយៗឆ្ពោះទៅកាន់មន្ទីររដ្ឋសភានិងក្រសួងយុតិធម៌ដើម្បីសម្ដែងមតិនិងដាក់ញត្តិជូនស្ថាប័នទាំងពីរនោះប៉ុន្តែសមត្ថកិច្ចមិនអនុញ្ញាតឲ្យចូលមន្ទីររដ្ឋសភានោះទេដោយលើកហេតុផលថាដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់ក្នុងថ្ងៃនៃកិច្ចប្រជុំសភាអាស៊ានអេប៉ាប៉ុន្តែទោះបីយ៉ាងណាសមត្ថកិច្ចបានជួយសម្រួលឲ្យទៅសម្ដែងមតិនិងដាក់ញត្តិនៅក្បែរក្រសួងយុតិធម៌ដោយមានតំណាងក្រសួងចេញមកទទួលញត្តិផងដែរ